្នេហ៍ខ្ញុំប្រហែលជាត្រូវអវសានព្រោះតែបងមិនខ្លាគូគប់ប្រែប្រែតើខ្ញុំស្ដីបន្ទូអ្នកណាហេតុអ្វីបងមិនអាចប្រាប់អូថាបងស្នេហ៍ស្រីស្ងួនមិនអាចខ្វះរូបអូនបងពិតជាសូមព្រោះស្នេហ៍បងចង់ស្រីខ្លាំងវាចាស់ប្រាប់ថាអ្វីដែលបងមានបងដាក់ជូនស្រុកក៏យ៉ាងត្រៀមឲ្យរូបនេះស្ងួនតែម្នាក់តែមាត់បងដូចជាមានអ្វីពេលហាស្ដីខ្លាចអូនអូនណាមិនខំអូនស្នេហ៍ដូចស្រមោបែដូចសូមវេតែតបៀមទុកតែខ្លួនឯងតែម្នាក់បងមិនអាចលះអូនបងសូមប្រកាន់ប្រាប់ថាបងស្រឡាញ់អូនពេលដែលបានលឺពីអូនថាសូមលាចិត្តដូចត្រូវប្រហែលបែរដូចចុងឈឺផ្សាព្រោះបងមិនព្រមប្រាប់ស្នេហ៍តើធ្វើយ៉ាងណាទើបអាចខាត់ស្រីបងមានតែភាពក្តីបដូរចំនួនសំដីក្រោយពេលអូនចាចោលពីស្នេហ៍បងចង់ខ្លែងវាចាចង់ប្រាប់អូនថាអ្វីដែលរូបបងមានបងដាក់ជូនស្រុកក៏យ៉ាងត្រៀមឲ្យរូបវាស្ងួនតែម្នាក់តែមាត់បងដូចជាមានអ្វីពេលហាស្ដីខ្លាចអូនអូនអាមិនខោគួយស្នេហ៍ដូចស្រមោបែរដូចសងវេតែតមានទុកតែខ្លួនឯងតែម្នាក់បងមិនអាចលះអូនទៀតបានឡើយណាបងសូមប្រកាន់ប្រាប់ថាបងស្រឡាញ់អូនបងសែនស្នេហ៍បងដាក់ជូនស្រុកក៏យ៉ាងត្រៀមឲ្យរូបវាស្មួនតែម្នាក់ស្នេហ៍ខ្លាចអូនអូនអាមិនខំទួយស្នេហ៍ទួយស្រមោបែរដូចសងវេតែតមានទុកតែខ្លួនឯងតែម្នាក់បងមិនអាយលះអូនទៀតបានឡើយណាបងសូមប្រកាសប្រាប់ថាបងស្រឡាញ់អូនអូយប្រាប់ថាបងស្រឡាញ់